សិនមកសល់ពេលតនេះដើរលេងកពតមួយខ្ញុំនេះសប្បាយអញ្ចឹងមកវីដេអូទី2សម្រាប់ដូចខ្ញុំបានគ្រោងទុកអញ្ចឹងសម្រាប់អឺ episode ទី2នេះគឺខ្ញុំណែនាំ resort ដែលអ្នកទាំងអស់គ្នាត្រូវគួរទៅលេងអញ្ចឹងគឺដូចខ្ញុំបានមកពីខាងកែបកែបវិញអញ្ចឹងគឺខ្ញុំទៅ check in នៅ resort មួយនៅក្នុងទឹកដីខេត្តកពតចាំខ្ញុំដាក់ឈ្មោះឲ្យតាមក្រោយហើយប៉ុន្តែអ៊ំ resort នោះស្អាតហើយស្ងប់ស្ងាត់ល្អអ្នកដែលចូលចិត្តបែបលក្ខណៈស្ងប់ស្ងាត់ romantic អីចឹងណាគឺទៅនឹងអែមណាខ្ញុំនិយាយមែនហើយ activity នៅលើនោះច្រើនមែនតើហើយការស្វាគមន៍ក៏ដូចជាការបដិស្ថានកិច្ចរបស់បុគ្គលិកគេនៅក្នុងរស់រាយមែនតើហើយទូកនៅហ្នឹងគឺ24ម៉ោងលើ24ម៉ោងជូនតែយើងទៅមកអត់គិតថ្លៃទេព្រោះ resort ហ្នឹងនៅលើកោះហើយអត់ធ្វើឲ្យយើងថាំចិត្តទេនិយាយមែននៅ resort ហ្នឹងណាទូករបស់យើងយើងចង់ជិះពេលណាក៏បានយប់ប្រលប់ស្មានណាក៏បានគេជូនយើងទៅមកទៅមកហ្មងអត់មានគិតលុយទៀតទេមិនមែនដូច resort មួយនោះនៅលើកោះស្ដាច់នោះអូយស្អីក៏លុយស្អីក៏លុយនៅខ្ញុំខ្លាចមែនអញ្ចឹងគឺខ្ញុំឃើញមិនខ្ញុំថាអញ្ចឹងឯដូច resort នេះអញ្ចឹងគឺអត់ទេមែនគឺយើង pay តែអស់តែថ្លៃបន្ទប់ហើយគឺ activity លើនោះ free ទាំងអស់មិនថាទូកមិនថាកាយ៉ាក់មិនថាកង់មិនថាអាងហែទឹកអីគឺ free ទាំងអស់ហ្មងនិយាយទៅហើយសកម្មភាពច្រើនដូចខ្ញុំឃើញអញ្ចឹងដូចនេះគឺខ្ញុំធួបន្ទប់ឯអ្នកទាំងអស់គ្នាមើលស្អាតមែនទែនហើយតម្លៃខ្ញុំប្រាប់អ្នកទាំងអស់គ្នាស្មានដល់តម្លៃបើសិនជា walk in តែ65ដុល្លារនេះបន្ទប់ដែលខ្ញុំគេងនេះហើយ view មាត់ព្រែកទៀតខ្ញុំនិយាយមែនណាហើយ fresh ហ្មងបើកទ្វារបន្ទប់ចូលមកគឺយើងមានអារម្មណ៍ថា fresh ខ្ញុំនឹកឃើញថាខ្ញុំចូលចិត្តទៅហ្នឹងស្ងប់ស្ងាត់ល្អយើងទៅអង្គុយលេងអង្គុយនៅ balcony របស់គេហ្នឹងមើល view របស់គេវាទល់មុខនៅដងទេដែរទេអញ្ចឹងមើលសកម្មភាពអ្នកដែលលេងហ្នឹងច្រើនតែហើយបន្ទប់គេស្អាតណារបៀបបែបបុរាណប៉ុន្តែកាត់ modern ហើយអញ្ចឹងនេះគឺ activity នៅលើហ្នឹងច្រើនតែអញ្ចឹងក៏ខ្ញុំឆែកបន្ទប់ហើយក៏ខ្ញុំជិះកង់លេងនៅលើសកម្មភាពនៅលើហ្នឹងច្រើនណាស់ណាហើយចាំមើលតិចទៀតខ្ញុំមើល activity លើហ្នឹងអ្នកទាំងអស់គ្នាមើលចាំមើលតិចទៀតណា នេះដូចបានឃើញអញ្ចឹងណាសកម្មភាពនៅក្នុងមានច្រើនមែនតើមានជិះកង់មានហែអាងហែទឹកគេធំល្អហើយមានកន្លែងបុកប៊ីយ៉ែមានយើងទៅលក្ខណៈគ្រួសារក៏បានទៅលក្ខណៈក្រុមមិត្តភ័ក្តិក៏បានហើយវាមាននិយាយ resort ហ្នឹងខ្ញុំណែនាំហ្មងទាំងអស់គ្នាទៅស្រឡះមុខស្រឡះមាត់ហើយជាពិសេស green season ចេះវិញអូយបៃតងហ្មងនេះខ្ញុំបន្ទាប់ពីខ្ញុំលេងសកម្មភាពនៅលើច្រើនហើយខ្ញុំក៏មកជិះកាយ៉ាក់គឺអញ្ចឹងហើយក៏ទូកហ្នឹងកាយ៉ាក់ហ្នឹងក៏គេ free ដែរហើយគេមានអាងពងអីគេអញ្ចឹងអញ្ចឹងទៅពេលខ្ញុំទៅលេងហ្នឹងវាចំពេលភ្លៀងអូយតែថតមកស្អាតមែនតើអ្នកទាំងអស់គ្នាចាំមើលតិចទៀតហ្នឹងគឺខ្ញុំជិះទៅវាជាកោះហ្នឹងយើងជិះជុំវិញចេញទៅទៅទៅព្រែកធំអញ្ចឹងគឺនេះគឺព្រែកធំហើយស្ពងកភ្លៀងបដាយបដាយអញ្ចឹងទៅហើយខ្ញុំកាយកាយយ៉ាក់តែសុបាយហើយពាក់អាវពងទៅឲ្យសុវត្ថិភាពតែដោយសារតែខ្ញុំចេះហែទឹកអញ្ចឹងខ្ញុំអត់បាច់ពាក់អាវពងទេគាត់ដាក់ស្គួរស្គួរឲ្យតែមានអញ្ចឹងទៅហើយពេលដែលជិះបដាភ្លៀងបដាអញ្ចឹងទៅស្រស់ស្រាយអ្នកដែលចូលចិត្តទឹកភ្លៀងដូចខ្ញុំបានយល់អារម្មណ៍ហ្នឹងតែ resort ហ្នឹងមែនខ្ញុំនិយាយមែនខ្ញុំមិនដឹងនិយាយថាម៉េចទេវាអត់ថាំចិត្តទេមានន័យថាយើងចាយលុយម្ដងហើយគឺវាអត់ថាំចិត្តដូច resort ខ្លះវិញជាពិសេសអា resort មួយនោះអូយស្អីក៏លុយស្អីក៏លុយដែរអញ្ចឹងក្រោយពីខ្ញុំជិះកាយ៉ាក់ហើយក៏ខ្ញុំជិះទូកត្រឡប់ទៅគោកវិញហើយខ្ញុំទៅចូលទៅក្នុងទីរួមខេត្តដើម្បីទៅដើរលេងនៅលើនៅខេត្តអញ្ចឹងណានេះចអល់អំពីបន្ទប់ដែលខ្ញុំគេងនេះដែលមើលពីលើទឹកទៅឃើញបន្ទប់ខ្ញុំគេងអញ្ចឹងទៅនេះខ្ញុំមកដល់ក៏ខ្ញុំទៅយកម៉ូតូពីកន្លែងដែលខ្ញុំចតនៅលើផែរបស់គេហ្នឹងហើយយើងជិះទៅក្នុងក្រុងកពតលេងហើយសកម្មភាពនៅកពតស្អាតមែនតើទេសភាពអីស្អាតមែនតើហ្មងអូយការរៀបចំរបស់ថ្នាក់នាំល្អមែនតើនៅកពតខ្ញុំចូលចិត្តទឹកដីហ្នឹងណាខ្ញុំចូលចិត្តទលេជួនអីមួយខែទៅពីរបីដងអីអញ្ចឹងយើងក៏ជិះលំហែពេលល្ងាចនៅទីក្រុងកពតអីស្ពានចាស់ស្ពានអីចឹងទៅវិលទៅវិលមកចឹងទៅតិចទៀតខ្ញុំទៅញ៉ាំអាអីគេនំតាគេល្បីនៅកពតតាម on trend គេដែរតែឆ្ងាញ់មែនណាហើយនំគេនេះអានំគៀមបាយគេខ្ញុំចូលចិត្តហើយបាញ់ស្រូគេគេនឹងក៏ឆ្ងាញ់ដែរសយ៉គេក៏ឆ្ងាញ់ដែរគឺនៅអីភូមិតាឯងចឹងខ្ញុំភ្លេចទៅហើយបុគ្គលអ្នកលក់នោះរស់រាយរាក់ទាក់ទៀតណាហើយសយ៉គេទឹកត្រីគេធ្វើមកឆ្ងាញ់ហ្មងហើយតម្លៃអត់ចាក់កទៀតខ្ញុំនិយាយមែនមួយចានបាញ់ស្រូ6000នេះណាហើយសយ៉មួយ2000នេះណាធូរថ្លៃនិយាយទៅអ្នកកពតគេចូលចិត្តខ្ញុំចូលចិត្តអ្នកកពតការធ្វើម្ហូបអីគេអនាម័យស្អាតឆ្ងាញ់នេះខ្ញុំញ៉ាំអញ្ចឹងទៅគឺទឹកត្រីគេធ្វើមកល្មមជូរប្រៃផ្អែមមកឆ្ងាញ់ហ្មងនេះពេលរាត្រីខ្ញុំត្រឡប់មក resort វិញពេលយប់នេះទល់មុខដងទេនេះកន្លែងនេះដងទេអញ្ចឹងទៅហើយខ្ញុំក៏ចូលមកក្នុង resort វិញពេលយប់ទៅក៏បរិយាកាសប្លែកម្យ៉ាងទៀតទៅអ្នកទាំងអស់គ្នាបើឆ្ងល់ចាំខ្ញុំដាក់ក្នុង comment ឲ្យ resort ឈ្មោះ resort ហ្នឹងហើយតម្លៃវាធូរថ្លៃទេខ្ញុំគ្មានបាន sponsor អីទេតែគ្រាន់តែខ្ញុំចូលចិត្តអំពីសេវាកម្មរបស់គេគឺល្អមែនទែនហើយបរិយាកាសគេក៏អែមដែរអរគុណ bye bye.